ការប្រកួតស្បៀងអាហារពិភពលោកបាន permine ថាសមត្ថភាពរបស់ខ្លួនក្នុងការផ្តល់ចំណွေးដល់ប្រជាជនដែលរងផលប៉ះពាល់កំពុងរីរះដោយសារគំរោះថាវិការជាមួយគ្នានេះប្រជាជនអរ៉ុបលៀនអ្នកនៅទូទាំងទ្វីបអាហ្វ្រិកជាការតបងកំពុងប្រឈមមុខនឹងវិបត្តិស្បៀងអាហារដ៏អាក្រក់ កម្មវិធីស្បៀងអាហារពិភពលោកហៅកាត់ថា WFP បានចេញសេចក្តីថ្លែងការណ៍មួយកាលពីថ្ងៃអង្គារថាមនុស្សរាប់លាននាក់នៅទូទាំងទ្វីបអាហ្វ្រិកភាគខាងត្បូងកំពុងប្រឈមមុខនឹងវិបត្តិស្បៀងអាហារដ៏អាក្រក់បំផុតក្នុងរយៈពេលជាច្រើនទសវត្សរ៍នេះបើយោងតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅថ្ងៃទី15ខែតុលាឆ្នាំ2024 WFP បាននិយាយថានៅក្រំលក្ខខណ្ឌគ្រោះរាំងស្ងួតដែលមិនធ្លាប់មានពីមុនមកប្រទេសចំនួន5គឺ Lesotho, Malawi, Namibia, Zambia និង Zimbabwe បានប្រកាសពីស្ថានភាពនៃគ្រោះមហន្តរាយឲ្យបានអង្គពាណិជ្ជឲ្យមានការគ្រប់តរប់ផ្នែកមនុស្សធម៌អន្តរជាតិប្រទេស Angola និង Mozambique ក៏រងផលប៉ះពាល់យ៉ាងធ្ងន់ធ្ងរផងដែរហើយក៏ມາប្រហែល21លានអ្នកទទួលរងពីកង្វះអាហាររបបធម្ម WFP បាន ព្រមមានថាសមត្ថភាពរបស់ខ្លួនក្នុងការផ្តល់ជំនួយសង្គ្រោះបន្ទាន់ដល់ប្រជាជនដែលរងផលប៉ះពាល់កំពុងត្រូវបារារាំងដោយកង្វះខាតថវិកាទីភ្នាក់ងារនេះត្រូវការថវិកាចំនួន369លានដុល្លារដើម្បីផ្តល់ជំនួយដល់ប្រជាជនជាង6.5លាននាក់នៅក្នុងប្រទេសដែលរងគ្រោះខ្លាំងបំផុតប៉ុន្តែរហូតមកដល់ពេលនេះទទួលបានត្រឹមតែប្រហែល1ភាគ5នៃចំនួនទឹកប្រាក់ដែលត្រូវការប៉ុណ្ណោះ លោក Thompson Phiri អ្នកណនពីរបស់ WFP បានអំពាវនាវឲ្យសហគមន៍អន្តរជាតិផ្ដោតចំណុចបន្ថែមដល់ប្រជាជនអាហ្វ្រិកខាងត្បូងដែលកំពុងប្រឈមមុខនឹងវិបត្តិស្បៀងអាហារធ្ងន់ធ្ងរលោកបានព្រមានថាប្រសិនបើមិនមានការគ្រប់គ្រងបន្ថែមទេមនុស្សរាប់លាននាក់នឹងជួបប្រទេសនិងរដូវកាលដ៏លំបាកបំផុតដោយគ្មានស្បៀងអាហារគ្រប់គ្រាន់វិបត្តិនេះមិនត្រឹមតែកំរាមកំហែងដល់អាយុជីវិតប៉ុណ្ណោះទេប៉ុន្តែថែមទាំងអាចធ្វើឲ្យស្ថានភាពសេដ្ឋកិច្ច នឹងសង្គមការតែផ្កូនតកឡើងនៅក្នុងតំបន់អាហ្វ្រិកខាងត្បូងទិញផ្ទះទទួលបានកម្ពូលរទ្ធិយន្តដំណើរឡានចិត្តទូយ៉ាងថ្មីសិនឡើងជាចរន្តគ្រឿងភ្លាមភ្លាមនឹងការបញ្ចោះដំណ័យជាចរន្តទៀតសម្រាប់ខែតុលានេះពីបុរីមេកងឡែន